គេបណិតរូបអឹកលីអាក្រក់យ៉ាងណាឬរហូតដល់ឃើញខ្មោចឃើញព្រាយឃើញប្រែតឃើញនរកអានេះវាអាក្រក់ណាឬថាបើល្អនឹងឃើញរហូតដល់ទេវតាទៅទៀតថាស៊ូថារូបទាំងអស់ហ្នឹងវាជាចំណៃរបស់អីវាជាចំណៃរបស់ភ្នែកហ្នឹងហើយដល់កំណត់រូបនឹងបានលែងញាប់ញ័រនៅក្នុងរូបហ្នឹងគឺទលបញ្ញាកើតឡើងឃើញថាទិដ្ឋេទិដ្ឋមតាំងត្រឹមតែឃើញតាឃើញហើយបាត់ឃើញហើយបាត់ចង់ឃើញប្រែតឃើញទៅចង់ឃើញនរកឃើញទៅចង់ឃើញទេវតាឃើញទៅចង់ឃើញស្រីស្អាតឃើញទៅឃើញប្រុសសង្ហាឃើញទៅឬក៏ឃើញស្អីដែលថាយើងមិនដែលឃើញក៏ដោយវានៅតែត្រឹមតែមកឃើញហ្នឹងអាហ្នឹងតាមភ្នែកហ្នឹងហើយអាហ្នឹងបញ្ញាដែលវាឃើញហើយវាឆ្អែតឃើញអញ្ចឹងឃើញហើយគ្រប់គ្រាន់ឃើញហើយមិនបាច់ឃើញទៀតក៏បានអញ្ចឹងឃើញហើយមិនបាច់ឃើញទៀតក៏បានហើយឬក៏វាត្រូវឃើញទៀតក៏បានកំហើញដែលឃើញដោយបញ្ញាឃើញអញ្ចឹងចំពោះការឃើញឃើញហើយឃើញទៀតក៏បានឃើញហើយលែងបានឃើញក៏បានពីព្រោះទោះឃើញយ៉ាងណាក៏វានៅត្រឹមតែមកឃើញជាចំណៃរបស់ឃើញអត់មានជាចំណៃរបស់នរណាទេមានន័យថាចិត្តនឹងលែកញាប់ញ័រព្រោះការឃើញអានឹងទៅជាអេតាំងសន្តាំងអេតាំងបណៃតាំងនោះទៅស្ងប់ពិតនោះទៅសុខពិតត្រង់ដែលមិនញាប់ញ័រព្រោះការឃើញអញ្ចឹងណាហ្នឹងហើយតែយើងគ្រប់គ្នាយើងសង្កេតមើលយើងទាំងអស់គ្នាវិញខ្លួនយើងកុំមើលគេមើលតែការដែលគេផុសតាមនឹងឧទាហរណ៍ថាឥឡូវគេនិយាយពីចំនួនគ្រួសារអីអីចាំមើលចំនួន view ច្រើនណាច្រើនណាចំនួន comment ច្រើនណាច្រើនណាតើអ្នកទាំងអស់គ្នានឹងបានកំណត់ថាការឃើញត្រឹមតែជាការឃើញទេអត់ទេគឺអញឃើញឃើញរឿងមិនធម្មតាឃើញទេហើយឃើញរបៀបហ្នឹងមិនមែនឃើញដោយបញ្ញាទេឃើញដោយអំណាចតណ្ហាព្រោះចង់ដឹងរឿងគេនោះអូវាមិនទៀតហើយវាមិនទៀតហើយវាថៃទៀតហើយណាអាចង់ដឹងស្អីទៀតហើយហ្នឹងមិនមែនបញ្ញាទៅចង់ដឹងទេអាហ្នឹងគឺតណ្ហាដែលវាចង់ដឹងឬក៏ជួនកាលវាមិនមែនត្រឹមតែមកចង់ដឹងប៉ុណ្ណឹងទេវាចង់បរិចរឿងទៅទៀតចង់ share អាហ្នឹងឲ្យគេឃើញទៀតអាចង្រៃចង្រៃសម្រាប់សង្គមហ្នឹងចង់ share ឲ្យគេដឹងដែរសិតតែទៅដោយអំណាចអវិជ្ជាទៅដោយអំណាចទោសៈទៅដោយអំណាចការដែលមិនចេះសង្គ្រោះគ្នាអាហ្នឹងណាចុះបើឃើញដោយបញ្ញាឃើញឃើញរឿងអាក្រក់ឃើញរបៀបម៉េចឃើញហើយសង្វេគកើតចិត្តអាណិតអាសូរសត្វដែលធ្វើខុសហ្នឹងហើយគិតភ្លាមតែកូនគេកូនយើងណោះគិតវែងឆ្ងាយមនុស្សកើតមកអត់មានពីណាអាក្រក់ទេបើមិនជឿយើងមើល baby ទៅមិនកើតតែដូចក្មេងៗប៉ិនក្មួយខ្ញុំអីចឹងមិនតន់ចាត់ថាជាមនុស្សអាក្រក់មនុស្សល្អអីទេអត់ទេកើតមកដូចกระดาษសអញ្ចឹងប៉ុន្តែឆ្លងកាត់បរិយាកាសសង្គមការសេពគប់មិនត្រូវច្រឡងច្រឡងទៅជាមនុស្សអាក្រក់ទៅជាមនុស្សធ្វើអំពើផ្ដេសផ្ដាសអញ្ចឹងទៅណាប៉ុន្តែបើកំហើញលើសពីបរមត្តឲ្យទៅជាបញ្ញត្តិប៉ុន្តែបញ្ញត្តិឲ្យដូចជាកូនយើងឲ្យដូចជាក្មួយយើងឯណាទៅមានចិត្តចែកម្លែករឿងអាក្រក់របស់ពួកគាត់មានតែគិតថាអូអំពើអញ្ចឹងអញ្ចឹងមិនគួរឲ្យវាសាបព្រោះនៅក្នុងសង្គមច្រើនទេវាប៉ះពាល់ដល់ក្មេងប៉ះពាល់ដល់យុវជនឬក៏ក្មេងៗសម័យក្រោយយកទៅវាមិនគិតថាជារឿងដែលគេស្អប់ខ្ពើមវាទៅជាគិតឃើញថាអូសង្គមគេធ្វើអញ្ចឹងច្រើនណោះវាទៅជារៀនធ្វើអញ្ចឹងទៅវិញឧទាហរណ៍ដូចជេរគ្នាអញ្ចឹងជេរគ្នាទៅមកពេញហ្នឹងអីក្មេងគាត់មានដឹងថាហ្នឹងវាខុសវាត្រូវអីឃើញគេជេរអញ្ចឹងច្រើនអញ្ចឹងទៅគាត់ក៏គិតថាគេបរៀនគាត់ដោយ គ្រួសារខ្លះដែលឪពុកម្ដាយឆ្លោះគ្នាលមងលម៉ាំងរឿងរបស់គាត់ទេគាត់មិនបានមកឆ្លោះមួយកូនគាត់ទេប៉ុន្តែគាត់ថាដល់គាត់ឆ្លោះគ្នាគាត់ជេរគ្នារនងរណាងផោងផាងអញ្ចឹងទៅកូនហ្នឹងក៏ចិត្តថតទុកថតទុកដល់ពេលគាត់មានកំហឹងអីទៅគាត់ចេញដូចម៉ែឪគាត់ចឹងហ្នឹងហើយហើយចុះបើឃើញគេ share រឿងល្អល្អក៏កើតមុទិតាត្រេកអរអនុមោទនាអញ្ចឹងទៅក៏មានបំណងថាអូអំពើល្អល្អអញ្ចឹងសំតែរីកចម្រើនក្នុងសង្គមដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់សង្គមឃើញទេអាហ្នឹងអញ្ចឹងវាឃើញវាមិនមែនថាអូយើងវាត្រូវឃើញវានៅត្រឹមកំណត់បញ្ញត្តិទេអឺបរមត្តទេបើមិនដែលសិក្សាមិនដែលចម្រើនសតិប្បដ្ឋានអីផងតែឃើញឃើញនេះឃើញនោះហើយអញ្ចឹងបានមេគាដែលពុទ្ធបរិញ្ញាមិនតល់ច្រកទេបើថាសតិប្បដ្ឋានទៅមិនរួចទេឲ្យចម្រើនមេត្តាឲ្យចម្រើនកុសលធម៌ផ្សេងផ្សេងទៀតហ្នឹងហើយហើយមានបទពិចារណាច្រើនដែលមិនឲ្យបាបនឹងកើតព្រោះការឃើញនៅក្នុងប្រសូតមួយព្រះអង្គសម្ដែងប្រាប់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយប្រសិនបើការឃើញរបស់អ្នកនាំមកតែអកុសលធម៌អ្នកគួរតែយកដែកស្រួចបុកភ្នែករបស់អ្នកឲ្យខ្ទេចខ្ទីទៅឲ្យវាខ្វាក់ទៅព្រោះអ្វីភិក្ខុពីព្រោះការធ្វើដូច្នេះយ៉ាងច្រើនអ្នកខ្វាក់ភ្នែកត្រូវរបួសស្ទើរនឹងស្លាប់ឬក៏យ៉ាងធំបំផុតស្លាប់តែប៉ុណ្្នឹងឯងតែអំពើដែលបុកភ្នែកឲ្យខ្វាក់នោះមិនជាបច្ច័យឲ្យធ្លាក់នរកទេក៏ប៉ុន្តែបើអ្នកបណ្ដោយឲ្យបាបវាកើតតាមភ្លាទ្វាភ្នែករបស់អ្នករឿយរឿយអំពើបាបរបស់អ្នកនឹងរុញអ្នកទៅកាន់អបាយភូមិទៅកាន់នរកដេរិឆានអស់កាលជាអង្វែងឃើញទេអញ្ចឹងមិនប្រកាសថាយើងមានភ្នែកយើងចេះប្រើទេភ្នែករបស់យើងនឹងមិនប្រកាសថាយើងចេះប្រើទេណាបើប្រើទៅកើតកុសលប្រើដោយអំណាចបយៈចក្ខុបយៈចក្ខុគឺថាចក្ខុនៃក្តីស្រឡាញ់មេត្តាចក្ខុចក្ខុប្រកបដោយមេត្តាសម្លឹងមើលគេដោយមេត្តាចិត្តអាហ្នឹងឈ្មោះថាចេះប្រើពីព្រោះភ្នែកជាកម្មច្ចរូបដែលបានមកជាមនុស្សនេះគឺជាផលរបស់កុសលកម្មឯណាមួយពីពពជាតិមកមិនមែនជាផលរបស់បាបទេភ្នែកដែលយើងមានគ្រប់គ្នាជាមនុស្សហ្នឹងណាបើអបាយភ្នែកភ្នែករបស់សត្វក្នុងអបាយភូមិភ្នែករបស់គាត់ហ្នឹងជាផលរបស់បាបកម្មច្ចរូបដែរតែជាកម្មរិចមច្ចរូបរបស់ជាផលរបស់អកុសលតែជាមនុស្សនេះភ្នែកជាមនុស្សនេះកម្មច្ចរូបហ្នឹងគឺជាផលរបស់បុណ្យអញ្ចឹងបើវាជាផលរបស់បុណ្យសំគួរបំផុតនោះគឺយកវាទៅបង្កើតបុណ្យយកវាទៅសាងបុណ្យភ្នែកហ្នឹងណាហើយអញ្ចឹងការសាងបុណ្យតាមរយៈភ្នែកមានវិធីងាយងាយដោយច្រើនប៉ុន្តែបើយើងមិនចេះបើកភ្នែកទៅកើតបាបមកគាត់តែកលេចទៅឃើញគេស្លៀកមិនស្អាតតិចហ្នឹងទ្រឹសស្មោដោយបដិខៈចក្ខុយកអាភ្នែកទៅហ្នឹងយកទៅប្រើបដិខៈហ្នឹងថ្នាំងថ្នាក់ចិត្តហៅថាបដិខៈចក្ខុអញ្ចឹងតើអ្នកទាំងអស់គ្នារាល់ថ្ងៃហ្នឹងប្រើភ្នែកប្រើភ្នែកមួយណាច្រើនជាងបដិខៈចក្ខុអាចក្ខុទៅគេទៅឯងឲ្យឃើញទៅខឹងឃើញទៅមិនសប្បាយចិត្តឬក៏មេត្តាចក្ខុឬក៏មុទិតាចក្ខុបើយើងប្រើនៅក្នុងន័យកុសលអានឹងឈ្មោះថាបានចេះប្រើភ្នែកហ្នឹងសន្សំពូជភ្នែកមនុស្សទេវតាតទៅទៀតតែបើយកភ្នែកនេះយកទៅកើតបាបមានន័យថាសាងភ្នែកអបាយភូមិទៅជាតិក្រោយជាតិក្រោយគេអត់ឲ្យភ្នែកហ្នឹងទៀតទេព្រោះយើងបានភ្នែកល្អហើយយើងអត់យកទៅប្រើនៅក្នុងន័យបន្តនៅកុសលហ្នឹងណាទៅជាតិក្រោយទៅគេលែងឲ្យភ្នែកមនុស្សហើយគេឲ្យភ្នែកឆ្កែគេឲ្យភ្នែកឆ្មាភ្នែកសត្វណាខឹងខឹងហ្នឹងគេឲ្យភ្នែកប្រែតភ្នែកនរកអញ្ចឹងទៅព្រោះអាភ្នែកខឹងហ្នឹងអាភ្នែកតោសៈហ្នឹងគឺវាបង្កើតពូជប្រែតពូជនរកទេហ្នឹងហើយអញ្ចឹងខ្ញុំគ្រាន់តែឲ្យពាក្យខ្លះក៏លេខឃើញភ្លាម มันមានសតិអីរលឹកដឹងដល់បរមត្តធម៌អីច្រើនឃើញអីក៏ដោយឃើញមនុស្សឃើញមនាពេលកើតឆិតខឹងហ្នឹងសួរខ្លួនឯងទៅមើលដោយបដិខៈឬក៏មើលដោយមេត្តាឬក៏មើលដោយការអនុគ្រោះមើលហ្នឹងមើលខមមិនក៏ដោយមើលគេផុសអីក៏ដោយមើលភ្លាមមើលចិត្តខ្លួនយើងភ្លាមថាតើយើងមើលហ្នឹងមើលដោយមេត្តាចក្ខុឬក៏បដិខៈចក្ខុហ្នឹងហើយឬហៅមួយយ៉ាងទៀតហៅថាបយៈចក្ខុភ្នែកដែលទុកមនុស្សម្នាផងទាំងឡាយហ្នឹងគឺជាដូចជាទីស្រឡាញ់របស់យើងហៅថាបយៈចក្ខុឬក៏វាច្រើនតារាគៈចក្ខុមើលទៅវាជាប់វាស្អិតឃើញគេស្លៀកខោចអីញ៉ាញ៉ៃទៅអាហ្នឹងរាគៈចក្ខុហ្នឹងហើយត្រូវមើលឯណាចិត្តហ្នឹងគឺត្រូវតែមើលតាមរយៈអាយតនៈហ្នឹងឯងយើងជួនកាលយើងអត់សិក្សាអត់មើលអាពេលឃើញហ្នឹងទេណោះចាំទៅអង្គុយសមាធិក្នុងភ្នំមិនដឹងវាកើតអីកំពុងមើលណាកំពុងស្ដាប់ខ្ញុំណាកើតបាបក៏បានកើតបុណ្យក៏បានដែរឥឡូវតាមទ្វាដែលប្រកាសពេលនេះទ្វាភ្នែកផងទ្វាតិចផងជួនកាលទៅចូលមកក្រោយខ្ញុំឃើញខ្ញុំពាក់មួកហ្នឹងមិនដឹងថាហេតុអីបានខ្ញុំពាក់ហ្នឹងកើតបរិខៈភ្លាមវាទៅជារឿងស្អីមកនិយាយធัวពាក់មួកអីអីចឹងកើតភ្លាមឥឡូវប៉ុន្តែគ្មាននរណាដឹងជាងយើងទេប៉ុន្តែរឿងនៅពីក្រោយរឿងស្អីគេវាមានមូលហេតុនៅពីក្រោយរឿងផ្សេងផ្សេងទៀតចឹងបានខ្ញុំមើលគេថតកុន Hollywood អាដូចជិះលើសេះលើអីហ្នឹងមានណានៅក្នុងស្ទូឌីយោណានៅព្រៃភ្នំអីណាភ្នំតកកអីណាសើតែអាស្ទូឌីយោ green screen ណាដល់ពេលគេឲ្យយើងឃើញហ្នឹងឃើញដូចមែនតែនហ្នឹងហើយចឹងបានវិលមករពាក្យរបស់ព្រះបរមគ្រូនៃយើងព្រះអង្គឲ្យមើលខ្លួនឯងចឹងពាក្យថាមើលខ្លួនឯងហ្នឹងងាយនិយាយប៉ុន្តែបើមិនយល់មើលវាមិនឃើញទេអាខ្លួនឯងហ្នឹងដូចពាក្យថាអ្វីអ្វីស្រេចលើចិត្តត្រូវមើលចិត្តប៉ុន្តែបើមិនយល់មើលតាណាវាត្រូវតែកើតពីការសិក្សាស្ដាប់រឿយរឿយអំពីការបយាយពយល់របស់ព្រះសម្មាសម្ពុទ្ធហ្នឹងបានយើងដឹងថាតើមើលតាណាអាខ្លួនយើងហ្នឹងមើលធម៌មើលកាយមើលបាយឲ្យបើកឆ្នាំងដឹងហើយមើលកាយប៉ុន្តែមើលតាណាមើលល្មិចអានេះជាបញ្ហាឥឡូវខ្ញុំមើលតែខ្ញុំលើកតែតាមទ្វាភ្នែកមួយប៉ុណ្ណឹងយើងដែលពិចារណាដល់ម្លឹងឯងតាមទ្វាភ្នែកយ៉ាងហ្នឹងយើងដែលដឹងថាបាបកើតតាមនឹងអត់បុណ្យកើតតាមនឹងយើងដែលគិតអញ្ចឹងដែរអត់ចិត្តចិត្តហ្នឹងយើងមិនដឹងទៅរយណាផងឲ្យតែនិយាយរឿងអប់រំចិត្តភ្លាមតាំងទៅអង្គុយបិទភ្នែកបានយើងតាមចិត្តហ្នឹងហ្នឹងហើយណាមួយទៀតតាមទ្វាតិចកំពុងមើលខ្ញុំនេះក៏ចឹងមានតាមទ្វាតិចដែរអញ្ចឹងនៅពេលដែលឮពាក្យខ្ញុំហ្នឹងមកមើលចិត្តខ្ញុំអត់ដឹងទេតែបើតាមដានអាការឮរបស់ខ្លួនឯងកើតកុសលអកុសលដឹងអាចដឹងប៉ុន្តែដឹងហ្នឹងសម្រាប់តែអ្នករៀនទៀតណាតែអ្នកស្ដាប់រឿយរឿយទៀតបានដឹងថាស្ដាប់ហ្នឹងកើតបាបកើតបុណ្យស្ដាប់ខ្ញុំហ្នឹងកើតបាបក៏បានស្ដាប់ខ្ញុំកើតបុណ្យក៏បានតាមទ្វាតិចហ្នឹងហ្នឹងហើយស្ដាប់ខ្ញុំមែនប៉ុន្តែបងអោនទៅលើពាក្យដែលពុទ្ធបរិញ្ញាមកតាមអាយតនៈ6ហ្នឹងមហាកុសលកើតដែរណែប៉ុន្តែស្ដាប់កើតបាបក៏បានចុះបើស្ដាប់ខ្ញុំឲ្យចិត្តកើតបាបយើងទាំងពីរអ្នកណាគេឈ្នះបើយើងប្រៀបគេគុណភាពឧទាហរណ៍ឥឡូវខ្ញុំនិយាយធោះទេខ្ញុំអត់មានគិតអាក្រក់អីទេប៉ុន្តែចូលមកស្ដាប់ស្រាប់តែស្អប់ខ្ញុំហ្មងគិតពីគុណភាពចិត្ត តើអ្នកស្ដាប់ខ្ញុំហើយនឹងខ្ញុំអ្នកនិយាយពីណាមានប្រៀបជាងហ្នឹងអ្នកស្អប់ខ្ញុំចាញ់ខ្ញុំទេពីព្រោះអ្នកមិនអាចសាងសេចក្តីល្អខណៈពេលស្ដាប់ខ្ញុំបានអ្នកធ្លាក់ចុះនៅក្នុងអំពើអកុសលណាពីព្រោះមុននឹងខ្ញុំលើកប្រធានបទមកនិយាយខ្ញុំបានផ្ចិតផ្ចង់ថាគួរនិយាយប្រធានបទអីខ្ញុំចង់ចែករំលែកអីចិត្តហ្នឹងកើតមហាកុសលតាំងពីមុនខ្ញុំនិយាយពេលដែលខ្ញុំកំពុងនិយាយក៏ខ្ញុំនៅតែចង់បញ្យល់អ្នកទាំងអស់គ្នាឲ្យយល់ហ្នឹងហើយចិត្តហ្នឹងគឺចិត្តចែករំលែកចិត្តហ្នឹងគឺជាចិត្តមហាកុសលឃើញទេតែបើនិយាយទៅលើប្រធានបទអញ្ចឹងហើយចូលមកស្ដាប់ខ្ញុំថាតអ្នកដែលគាត់អញ្ចឹងណាហ្នឹងតែគាត់ខ្លួនឯងក៏គិតមិនយល់ដែរអ្នកដែលស្អប់ខ្ញុំក៏គិតមិនយល់ដែរមានតែអ្នកអត់ស្អប់ឲ្យខំពិចារណាពាក្យខ្ញុំឯងដែលយល់ថាខ្ញុំនិយាយរឿងអីព្រោះរាល់ការដែលខ្ញុំនិយាយខ្ញុំមិននិយាយឲ្យជឿខ្ញុំខ្ញុំនិយាយឲ្យគិតហើយបើយកចិត្តស្អប់មកគិតមិនយល់ទេអញ្ចឹងយកចិត្តស្អប់មកគិតមិនយល់ទេព្រោះចិត្តស្អប់អ្នករៀនទៅដឹងថាតើចិត្តស្អប់ជាចិត្តឆ្លាតឬក៏ចិត្តល្ងងចិត្តស្អប់គឺជាអកុសលចិត្តស្អប់គឺក្តោបដោយអវិជ្ជាគេក៏អាចមានហេតុផលផ្សេងដើម្បីស្អប់ខ្ញុំដែរប៉ុន្តែក្នុងហេតុផលនោះហេតុផលនៅក្នុងអកុសលនឹងឯងអញ្ចឹងវាមានហេតុផលដែរតានៅក្នុងហេតុមួយដែលធ្វើឲ្យគេខឹងបានគេក៏មានហេតុផលសម្រាប់ខឹងដែរប៉ុន្តែហេតុផលហ្នឹងក៏នៅតែក្នុងមុខអវិជ្ជាដដែលហ្នឹងហើយអានេះខ្ញុំគិតពីគុណភាពឯងខ្ញុំមិននិយាយពីរឿងឆ្លាតក្នុងការធ្វើកិច្ចការងារអីផ្សេងផ្សេងអត់ទេនិយាយពីគុណភាពកុសលនិងអកុសលឃើញទេអាហ្នឹងវាទល់តែយើងវិភាគទៅលើសច្ចធម៌បានឃើញដូច្នេះរាល់ការលឺរបស់យើងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដែរថាមនាលភិក្ខុទាំងឡាយបើអ្នកអនុញ្ញាតឲ្យបាបនឹងវាកើតតាមការលឺរបស់អ្នកបាបនឹងបើយើងនិយាយទៅវាមានប្រភេទច្រើនប៉ុន្តែឫសគល់របស់វាគឺលោភៈទោសៈមោហៈហ្នឹងឯងហ្នឹងហើយលោភៈការជាប់ជាពាក់ទោសៈការទៅការតោះបដិខៈថ្នាំងថ្នាក់ខឹងក្រោតអីហ្នឹងណាមោហៈវាមិនដឹងនៅសភាវៈហ្នឹងងឹតងល់ហ្នឹងបងថាបើអ្នកមានតិចអ្នកតែងតែអនុញ្ញាតឲ្យបាបកើតព្រោះតែការលឺរបស់អ្នកអ្នកគួរតែយកកង្វេដែកដល់ទៅដុតឲ្យក្តៅឲ្យខ្វាតិចហ្នឹងឲ្យវាដាច់กระดาษតិចហ្នឹងអស់ទៅអង្គថាអញ្ចឹងថាមួយវិខទេប៉ុន្តែយើងយកមករៀនយកចំណែកខ្លះខ្លះទៅឲ្យឃើញគ្រោះថ្នាក់ថាណែបាបវាមិនបាច់ទៅកើតឯណាទេគ្រាន់តែលឺហ្នឹងក៏វាកើតដែរណាព្រោះនៅក្នុងសង្គមយើងបាបនោះតោះទៅវៃគេតោះទៅស្លាប់គេចាប់លោភគេអីណាបានហៅថាបាបណែអាកើតហើយកើតរាគៈលឺហើយកើតរាគៈលឺហើយកើតទោសៈកើតការខឹងក្រោធអីហ្នឹងយើងមិនដែលយល់ថាហ្នឹងបាបហ្នឹងអញ្ចឹងមកខ្ញុំនិយាយផងខ្ញុំលើកពុទ្ធដីកាហ្នឹងមកបញ្យល់ផងទៅឲ្យយើងយល់ថាកន្លែងគួរតាមដានហ្នឹងនៅណាក្នុងជីវិតប្រចាំថ្ងៃរបស់យើងហ្នឹងឯងអញ្ចឹងបានគេស្ដាប់ធម៌ក្នុងជីវិតប្រចាំថ្ងៃហ្នឹងគេបានសម្រេចគុណធម៌ដោយសារអីវាអត់មានទម្រង់វាអត់មាន form អីទេគ្រោះគ្រប់យ៉ាងនៅក្នុងជីវិតហ្នឹងគឺជាសច្ចធម៌ដែលកំពុងប្រកបណែបើកំពុងស្ដាប់ហ្នឹងបញ្ញាវាកើតឡើងក៏វាយល់ច្បាស់ថាស្អីដែលកំពុងកើតហ្នឹងឯងហ្នឹងហើយអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយបើអ្នកមានតិចអ្នកអនុញ្ញាតឲ្យបាបហ្នឹងកើតតាមរយៈការលឺហ្នឹងរឿយរឿយអ្នកគួរតែយកកង្វេដែកក្តៅដែកហ្នឹងទៅដុតឲ្យក្តៅហើយរុកខ្វេះតិចហ្នឹងឲ្យខូចឲ្យខានលឺទៅអានេះគ្រាន់តែប្រសិនបើទេណាប្រពុតបានឲ្យយើងទៅខ្វេះអញ្ចឹងមែនទេណាប៉ុន្តែប្រៀបធៀបព្រោះអីភិក្ខុទាំងឡាយពីព្រោះ ការដែលយកកង្វេដែកទៅខ្វេះទៅជាឲ្យវាខ្ទេចខ្ទីអស់អ្នកអាចទទួលនៅទុក្ខវេទនាឈឺខ្លោចផ្សាអ្នករបួសធ្ងន់ខ្លោចផ្សាចិត្តស្លាប់ថាយ៉ាងធ្ងន់បំផុតស្លាប់ប៉ុណ្្នឹងឯងអញ្ចឹងណាប៉ុន្តែទុក្ខវេទនាព្រោះការរុកกระดาษទៅជាឲ្យខូចនោះមិនបានញ៉ាំងអ្នកឲ្យធ្លាក់នរកប្រែតទេអញ្ចឹងណាវាគ្រាន់តែធ្វើឲ្យអ្នករបួសក៏ប៉ុន្តែវាមិនជាបច្ច័យឲ្យអ្នកធ្លាក់នរកធ្លាក់ប្រែតទេក៏ប៉ុន្តែបាបដែលកើតតាមរយៈការលឺហ្នឹងលឺឲ្យខឹងលឺឲ្យស្អប់លឺឲ្យស្រឡាញ់ជាប់ជាពាក់លឺឲ្យជាប់ជាពាក់ជ្រុបងប់អត់ដឹងស្អីជាស្អីហ្នឹងណាហើយជាតួបាបអកុសលតាមរយៈការលឺហ្នឹងវាជាបច្ច័យឲ្យធ្លាក់នរកធ្លាក់ប្រែតអស់កាលជាងវែងអញ្ចឹងណាហ្នឹងហើយអញ្ចឹងពាក្យដែលថានិយាយបាបបុណ្យវានៅតែចិត្តចិត្តល្អជាបុណ្យចិត្តអាក្រក់បាបពាក្យហ្នឹងស្រួលនិយាយទេតែបើយើងមិនអនាល័យឲ្យវាស៊ីជម្រៅនៅក្នុងវិថីជីវិតហ្នឹងទេខ្ញុំថារួមមួយជីវិតហ្នឹងរកបុណ្យរកបាបមិនឃើញទេអញ្ចឹងហើយមកតទេតទេទៅងូតទឹកលាងបាបតទេតទេទៅរំដោះគ្រោះឯណាឯណីអញ្ចឹងទៅអត់ដឹងថាអាបាបដែលកំពុងកើតតាមការលឺកំពុងកើតតាមភ្នែកនេះដែលត្រូវកំណត់ដឹងដោយសតិយើងវាអត់ដឹងអាហ្នឹងណាអញ្ចឹងបានត្រូវឲ្យគេជួយមករំដោះនៅក្នុងពុទ្ធសាសនាយើងក៏ត្រូវការឲ្យលោកជួយរំដោះទៅមានវិធីរំដោះគ្រោះទៅអីទៅនៅក្នុងលទ្ធិដតីហ្នឹងក៏គេត្រូវការអាទិទេពណាឲ្យជួយលាងរំដោះអញ្ចឹងទៅដោយមិនយល់អត្តន័យបាបហ្នឹងស្អីគេបានទៅសុំឲ្យគេលាងបាបឲ្យហ្នឹងមានតែបុគ្គលយល់ថាបាបហ្នឹងស្អីគេហើយបុណ្យហ្នឹងស្អីគេបាបវាកើតឡើងធ្វើតួនាទីអីហើយបុណ្យកើតឡើងវាធ្វើតួនាទីអីលែងត្រូវការអារបស់ហ្នឹងមកលាងហើយលាងវាមិនកើតបាបមានពិតតែតួលាងបាបគឺបុណ្យតួលាងអកុសលគឺកុសលដែលកុសលនោះត្រូវចម្រើនដោយខ្លួនឯងឃើញទេចឹងឃើញទេកិច្ចរបស់កុសលមានន័យថាម៉េចអកុសលវិដ្ឋੰសនរសੰតួកុសលតួបុណ្យណាបើវាកើតឡើងមិនដើម្បីជំរះបាបមិនហេតុមិនមែនហៅថាបុណ្យទេក្នុងចិត្តណាបើវាកើតឡើងដើម្បីមិនជំរះបាបមិនឈ្មោះថាបុណ្យទេចំណាំមើលអញ្ចឹងណាតទេតទេអត់បាបសោះចិត្តបុណ្យកើតគ្មានទេអញ្ចឹងហើយបានជាព្រះអរហន្តគ្មានចិត្តបុណ្យទេពីព្រោះអីពីព្រោះបតីលោកលែងមានបាបបតីលោកលែងមានអកុសលទៅបតីលោកគ្មានកុសលចុះហេតុអីបានជាបុថុជនយើងអរិយបុគ្គលថ្នាក់ក្រោមនៅតែបំពេញកុសលនៅតែចម្រើនផ្លូវចិត្តពីព្រោះត្បិតថានៅក្នុងចិត្តវាមានបាបអកុសលនៅពេលដែលកុសលនឹងចម្រើនដល់ចំណុចមួយខ្ពស់បំផុតដែលហៅថាមគ្គនោះកើតឡើងវាផ្ដាច់ឫសគល់អកុសលចុងក្រោយអរហត្តមគ្គកើតឡើងលែងមានកុសលឯណាត្រូវបំពេញទៀតហើយអានឹងដែលហៅថាសោលសកិច្ចហ្នឹងកិច្ច16ត្រូវបញ្ចប់មិនមានកិច្ចដតីណាត្រូវធ្វើទៀតពីព្រោះអីពីព្រោះជំងឺផ្លូវចិត្តហ្នឹងវាអស់រលីងតួកិលេសតួបាបអកុសលដែលជាតួកិលេសក្នុងចិត្តហ្នឹងវាអស់ហើយវាអត់ចាំបាច់មានកុសលអីទៀតទេឃើញទេចឹងបានកុសលហ្នឹងគឺត្រូវតែចម្រើនដោយខ្លួនឯងសាវកពុទ្ធហ្នឹងដឹងច្បាស់ត្រង់អាចំណុចហ្នឹងផ្ទុយបាត់តែពាក្យកម្មផលពាក្យបុណ្យបាបយើងនិយាយពេញតែក្នុងសហគមន៍យើងហ្នឹងប៉ុន្តែខ្ញុំជឿថាអ្នកយល់វាតិចតិចខ្លាំងណាស់តិចសឹងតែរាប់មិនបានហើយដែលខ្ញុំនិយាយយូរហើយតាំងនៅលោកខ្ញុំនិយាយតែរឿងនឹងច្រើនណាវាមិនមែនទឹមនិយាយឥឡូវទេបើគ្រាន់ថាបងប្អូនខ្លះក៏ទឹមឮខ្ញុំនិយាយឥឡូវពីមុនគ្រាន់តែឮឈ្មោះចឹងទៅឥឡូវនេះគ្រាន់តែមកនិយាយទៅវាស្ដាប់ឮខ្លះទៅក៏គិតថាខ្ញុំទឹមនិយាយឆ្វេងបែកបែកតែវាត្រូវតែបែកចឹងហើយ ពួកខ្ញុំមិននិយាយតាមទិដ្ឋិរបស់មនុស្សផងខ្ញុំនិយាយតាមសភាវៈធម្មជាតិទីហោដូចអ្នករកផែនដីឃើញដបងអញ្ចឹងឲ្យគាត់និយាយថាផែនដីសប៉ែតនិយាយវាមិនចេញកំហើញរបស់ភ្នែកមនុស្សវាឃើញផែនដីសប៉ែតបណ្ដាច្បាប់ធម្មជាតិផែនដីវាមូលហើយឲ្យអ្នកមើលឃើញនឹងទៅនិយាយថាផែនដីសប៉ែតដូចគេនិយាយមិនគ្នាមើលឃើញមូលហើយមនុស្សមកពិភពលោកឃើញសប៉ែតឲ្យទៅនិយាយតាមអ្នកឃើញសប៉ែតចឹងចឹងគឺមិនកើតទេបើសច្ចធម៌នឹងនិយាយក្តោបតាមតែកិលេសរបស់មនុស្សតាមការយល់របស់មនុស្សពុទ្ធមិនបាច់កើតឡើងក្នុងលោកទេទុកឲ្យគេជឿអីជឿទៅពាក្យថាជឿអីជឿទៅពិភពលោកនឹងមានតាំងពីមុនពុទ្ធត្រាស់តាប៉ុន្តែមកពីផ្លូវនឹងវាមិនត្រូវបានវាចាំបាច់រកផ្លូវត្រូវហ្នឹងបើសត្វលោកនឹងវាត្រូវអស់ហើយឲ្យទៅជឿអីត្រូវទាំងអស់ចាំបាច់ពុទ្ធមកប្រោសទៅស្អីមើលប្រវត្តិព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គទៅប្រោសមើលមានសាវកឯណាដែលជឿនឹងសិតតែត្រូវនោះអគិតតៈមិនជឿខុសឧរវេលកសបៈមិនសិតតែជឿខុសសង្គាលកៈមិនសិតតែជឿខុសសិតជឿវាជឿហើយប៉ុន្តែវាមិនត្រូវរកផ្លូវចេញចាក់ទុកវាអត់ឃើញអញ្ចឹងឯងបើវាចាំបាច់ត្រូវការអ្នកត្រាស់ដឹងនឹងមកបំភ្លឺផ្លូវហ្នឹងហើយប៉ុន្តែជាអភ័ព្វអញ្ចេះរាល់ថ្ងៃយើងធ្វើអីអឺបើមិនស្គាល់រឿងច្បាស់ទេយើងមិនសូវធ្វើដូចយើងធ្វើស្រូវធ្វើស្រែដាំដំណាំដាំអីក៏យើងរើសពូជរើសអីទោះបីយើងចង់បានផលក៏ដោយបើមិនចង់បានផលយើងមិនមែនធ្វើទេស្រូវស្រែដំណាំតំណោចអីក៏ដោយប៉ុន្តែយ៉ាងហើយក៏យើងដាក់ពេលវេលាខ្លះដើម្បីស្គាល់ពូជវាឲ្យច្បាស់ដែរមិនយើងធ្វើឧទាហរណ៍ថាយើងធ្វើស្រូវយើងមិនច្រឡំយកសណ្ដែកយកទៅព្រោះទេហើយយើងដាំដំឡូងក៏យើងមិនច្រឡំយកពូជត្រាវយកទៅដាំដែរយ៉ាងហើយក៏យើងឆ្វេងយល់ឲ្យស្គាល់ថាដាំត្រាវហ្នឹងគឺត្រូវស្គាល់ពូជត្រាវយ៉ាងម៉េចដឹងហើយថាចង់បានផលប៉ុន្តែវាគ្មាននរណាទៅដាំដំឡូងយកពូជត្រាវទៅដាំទេអាម៉េចបានមិនច្រឡំថាមកពីព្យាយាមយល់សិនប៉ុន្តែដោយឡែកឲ្យតែពាក់ព័ន្ធរឿងសាសនាពាក់ព័ន្ធរឿងធម៌អាពាក់ព័ន្ធរឿងបុណ្យពាក់ព័ន្ធរឿងជំនឿយើងអត់ព្យាយាមយល់ពីហេតុទេតែចង់បានផលយកបដ ாய் អ្នកអាចអត់ព្យាយាមយល់ពីហេតុហើយចង់បានផលបដ ாய் ហ្នឹងណាខាតពេលខាតពេលវេលាខាតលុយកាក់ខាតទាំងជីវិតរបស់យើងឧទាហរណ៍ឲ្យចង់បានសុខយើងលឹកនឹកពាក្យបុណ្យណាធ្វើបដ ாய் ប៉ុន្តែឲ្យព្យាយាមយល់ថាស្អីបុណ្យហ្នឹងសបោមនុស្សចង់យល់ទេដឹងដែរថាធ្វើបុណ្យនឹងនាំមកនូវសេចក្តីសុខលើគេនិយាយចឹងណាលើគេនិយាយចឹងធ្វើបុណ្យនឹងនាំមកនូវសេចក្តីសុខអញ្ចឹងធ្វើហើយទៅចង់បានអាសុខដូចខ្ញុំនៅលោកហ្នឹងអញ្ចឹងដែរទៅទេសនាបុណ្យកឋិនជាពិសេសបុណ្យកឋិនហើយសួរញាតិញោមថាមើលចង់អាត្មាទេសរឿងអីចង់ដឹងថាបុណ្យកឋិនហ្នឹងបានអានសងបានក៏អត់ចង់យល់ថាអាតួបុណ្យហ្នឹងស្អីគេទេអាតួបុណ្យដែលត្រូវធ្វើដែលត្រូវបំពេញហ្នឹងស្អីគេក៏អត់ចង់យល់អាហ្នឹងឯងរឿងដែលត្រូវធ្វើហ្នឹងក៏អត់ចង់យល់ដែរគាត់ចង់ដឹងថាជប់បើធ្វើអាហ្នឹងទៅបានស្អីមកវិញនោះទៅទៅចង់អាបានស្អីមកវិញហ្នឹងយល់ទេបានស្អីមកវិញអីគេបានអីគេវិញណែឧទាហរណ៍ថាហាត់ប្រាណនាំឲ្យសុខភាពល្អ Okay make you healthy ហ៎ បាទហ្នឹងហើយតែអត់ចង់ដឹងថាត្រូវហាត់របៀបម៉េចទេអត់ដឹង how តបាល់លេងកាលីកាលី លេងកីឡា កីឡាជីកង់ហាត់ប្រាណ ហ្នឹងហើយអត់ចង់ដឹងថាជិះកង់យ៉ាងម៉េចហាត់ប្រាណហ្នឹងគេលើកយ៉ាងម៉េចអីយ៉ាងម៉េចអត់ចង់ដឹងអាហ្នឹងទេចង់ដឹងតែអាបានសុខភាពល្អល្មិចទៅវិញ នេះសាច់ដុំ នេះសាច់ដុំហ៎ អូជើងធំ អឺតែខ្ញុំលើកឡើងអញ្ចឹងបងប្អូនគិតចាណាមើលទៅទៅអញ្ចឹងមែនអត់ហ្នឹងហើយចំណាយលុយកាក់ធ្វើបុណ្យធ្វើអីធ្វើពិធីនេះពិធីនោះច្រើនច្រើនប៉ុន្តែព្យាយាមយល់ស្អីតួបុណ្យស្អីគេសភាវៈបុណ្យធ្វើទៅត្រូវឬអត់អានឹងអត់សូវចង់ដឹងទេមែនទេក្នុងសង្គមយើងខ្ញុំនិយាយមិនមែននិយាយម្នាក់ម្នាក់គឺក្នុងសង្គមហ្មងអត់សូវចង់ដឹងទេអត់ចង់ដឹងថាតើអានឹងបុណ្យមែនអត់តែបើសំណួរសួរថាធ្វើអញ្ចឹងបានបុណ្យអត់អានឹងសបោសំណួរអាសួរថាបានមកវិញហ្នឹងសបោអាខ្ញុំធ្វើអញ្ចឹងបានបុណ្យអត់ខ្ញុំធ្វើទៀនអញ្ចឹងបានបុណ្យអត់ខ្ញុំធ្វើនេះទៅបានបុណ្យអត់បានអានិសង្សមកវិញអត់ហ្នឹងសបោណែឲ្យតែនៅពេលណាដែលយើងចង់បានអញ្ចឹងណាបើនៅក្នុងកន្លែងដែលគេដឹកនាំយើងធ្វើនឹងមានគំនិតទុច្ចរិតតែបន្តិចគេបញ្ឆោតយើងទៅស្លាប់គេថាធ្វើអញ្ចេះទៅបានអញ្ចេះធ្វើអញ្ចោះទៅបានអញ្ចោះធ្វើអញ្ចេះទៅបានអញ្ចោះហ្នឹងហើយអ្នកចំណេញគឺគេហ្នឹងហើយគេណាគេទៅខ្ញុំគ្រាន់តែលើកជាឧទាហរណ៍ឲ្យស្ដាប់ទេខ្ញុំមិនថាចំទេគេណាដែលនាំយើងធ្វើហ្នឹងតែគេហ្នឹងបើអត់បញ្យល់ថាតួប៉ុននឹងស្អីទេហើយនាំឲ្យយើងបានចេះណាធ្វើអញ្ចេះទៅជាតិក្រោយបានអញ្ចេះធ្វើអញ្ចេះទៅជាតិក្រោយបានចេះឲ្យយើងបដោតទៅលើតែអាស្អីយើងមើលមិនឃើញហ្នឹងហើយអ្នកចំណេញបច្ចុប្បន្នគេយើងចាំទទួលជាតិក្រោយឃើញអត់ហើយបានមានអាណាទៅចុះកង់ត្រាជាមួយយើងតែហោះឥឡូវគេថាធ្វើអញ្ចឹងទៅជាតិក្រោយកើតទៅស្អាតកើតមកតកូលអ្នកមានកើតតកូលស្ដាច់គេថាទៅចេះតែថាទៅព្រះសម្មាសម្ពុទ្ធព្រះអង្គថាព្រះអង្គមើលឃើញហេតុប៉ុន្តែមនុស្សធម្មតាថាគ្រាន់តាមព្រះអង្គទេថាតាមសភៅតាមអីទេបើព្រះអង្គថាព្រះអង្គមើលឃើញហេតុហ្នឹងហើយបានព្រះអង្គថាឧទាហរណ៍ដូចពូដែលថាឲ្យមានអាយុវែងអញ្ចឹងបើមនុស្សនឹងហ្មងស្លាប់ទេព្រះអង្គអត់ថាទេថាមិនកើតវាចិត្តស្លាប់ហើយប៉ុន្តែមនុស្សទូទៅថាតាមទម្លាប់បានទៅមិនបានហើយទៅគឺថាតាមទម្លាប់តាបើគាត់ថាត្រឹមតែតាមទម្លាប់ក៏អត់ទុច្ចរិតដែរតែបើសិនជាមានគំនិតចង់រស់ស៊ីលើយើងកាន់តែស្រួលរស់ស៊ីលើយើងដែលយើងចាំទទួលផលជាតិក្រោយនោះប៉ុន្តែខ្ញុំនិយាយដដែលអញ្ចឹងបើអត់គិតចារណាទេអានឹងអាចបកការចាប់ពាក្យខ្ញុំអូអញ្ចឹងឡើយអត់មានជឿជាតិមុខជាតិក្រោយតែខ្ញុំមិនណាដែលថាអញ្ចឹងជាតិក្រោយវាមានក៏ដោយសារមានជាតិនឹងដែរផលវាត្រូវមានអតីតអនាគតកាលក៏វាត្រូវមើលឥឡូវនឹងដែរអញ្ចឹងហ្នឹងហើយខ្ញុំខ្យល់ខ្លាំងឡើងអាហ្នឹងការពិតដែរគេទេសលេងហ្នឹងមានអីក្រៅពីចង់ចែករំលែកនៅធម៌ក្នុងជីវិតប្រចាំថ្ងៃឲ្យយើងបដូរការគិតហ្នឹងឲ្យឃើញធម៌ដោយខ្លួនឯងពាក្យថាបច្ចៈតាំងជាធម៌គឺអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណគឺដោយខ្លួនឯងយើងក៏ត្រូវសន្សំការដឹងដោយខ្លួនឯងអត់អាចជីវិតនេះត្រូវឲ្យគេដឹករហូតទេបងប្អូនហ្នឹងហើយដូចសិល5អីចឹងដំបូងឡើយយើងអត់ចេះយើងត្រូវការប្រសង់យើងត្រូវការអ្នកមុនឲ្យប្រាប់យើងថាត្រូវរក្សាអីខ្លះនៅពេលដែលគេប្រាប់ហើយយើងយល់ហើយយើងរក្សាខ្លួនឯងអត់មានណារក្សាជំនួសយើងទេហ្នឹងហើយរឿងហ្នឹងមួយខ្ញុំហ៊ាននិយាយអញ្ចឹងថាក្នុងសហគមន៍យើងទាំងមូលតែម្ដងគឺរឿងបុណ្យរឿងសេចក្តីសុខរឿងសុំសុខអីហ្នឹងអត់ខ្វល់ថាធ្វើមិនត្រូវទេ គឺខ្វល់ថាធ្វើចឹងបានអីអានឹងសបោសបោមកឲ្យទៅលឺថាធ្វើអានឹងទៅបានអានិសង្សច្រើនធ្វើប៉ុនឲ្យដឹងថាខុសឬត្រូវហ្នឹងយើងអត់ខ្វល់មកអត់ខ្វល់ថាពិតជាមហាកុសលកើតមែនទេពិតជាទានកុសលហ្នឹងកើតមែនទេយើងអត់ចង់ដឹងពីអាហ្នឹងទេអត់ចង់ដឹងទេអានេះឧទាហរណ៍ដូចជាមនុស្សដែលដាំដំណាំមកចកាហ្នឹងចឹងអត់ខ្វល់ថាដាំខុសឬត្រូវទេតែចង់តែបានផលវាឲ្យច្រើនទៅរួចទេអត់ចេះដាំហ្នឹងដាំប៉ាតណាប៉ាតណីជួមិនទាំងបែកដីរស់មិនម៉ត់ដីដាក់ជីមិនត្រូវហើយចេះតែចង់បានផលច្រើនទៅរួចទេហើយវាបានទេប៉ុន្តែវាប៉ាតណាប៉ាតណីចឹងចឹងបាបបុណ្យដែលវាកើតហ្នឹងនិយាយតាមបានពីរទ្វាមិញទ្វាច្រមុះមានបាបកើតដែរណាអាទ្វាច្រមុះហ្នឹងដល់ដឹងអត់ហ្នឹងហើយក្នុងប្រសូតហ្នឹងព្រះអង្គត្រាស់ទៀតថាមនាលភិក្ខុបើអ្នកមានច្រមុះអនុញ្ញាតឲ្យបាបវាកើតតាមច្រមុះតែរហូតណាបាបហ្នឹងកើតតាមច្រមុះទៀតហ្នឹងហើយដូចពេលដែលយើងធំក្លិនមិនល្អមិនកើតបដិខៈថ្នាក់ថ្នាក់ខឹងមិនចឹងឬក៏យើងប្រាថ្នាតែក្លិនក្រអូបក្រអូបហ្នឹងមិនលោភៈកើតមិនទៅរកបាបឯណាទៅធំក្លិនហ្នឹងហើយបានព្រះអង្គថាបើអ្នកមានច្រមុះអនុញ្ញាតឲ្យបាបកើតតាមច្រមុះនឹងរឿយរឿយព្រះអង្គថាចឹងឯងដុតដែកស្រួចឲ្យក្តៅឲ្យរុកឲ្យវាខ្ទេចទៅច្រមុះហ្នឹងហេតុអីពីព្រោះថាការដែលរុកឲ្យខ្ទេចច្រមុះហ្នឹងអ្នកឯងគ្រាន់តែរបួសទេតែបើខ្លាំងផុតត្រឹមតែស្លាប់ទេត្រឹមតែស្លាប់តាប៉ុន្តែអាបាបដែលកើតតាមច្រមុះហ្នឹងណាដែលគ្មានស្មារតីរវាងប្រយ័ត្នហ្នឹងណាវាអាចជាបច្ច័យណែឯងធ្លាក់នរកធ្លាក់ប្រែតណាបាបកើតតាមច្រមុះទៀតជបុនកើតតាមនឹងបានទេបានបើបាបវាកើតបានបុណ្យក៏វាកើតបានដែរតាមច្រមុះហ្នឹងហ្នឹងហើយតាមដាតក៏អាចបាបកើតបានជាប់ជាពាក់នឹងរសជាតិទៅមកនឹងមិនលោភៈគ្មានស្មារតីអត់បានកំណត់សញ្ញាថាការបរិភោគដើម្បីគ្រាន់តែដើម្បីកម្ចាត់បងការឃ្លានដើម្បីត្រួតត្រងសរីរាង្គអត់បានកំណត់ដឹងអញ្ចឹងជាប់ជាពាក់តាឆ្ងាញ់ឆ្ងាញ់ហ្នឹងអានរាគៈហៅតរៈសតណ្ហាកើតឡើងតាមហ្នឹងឃើញអត់បើមិនរៀនមិនដឹងបើមិនស្ដាប់ពាក្យព្រះអង្គទេមិនដឹងថាបាបកើតតាមហ្នឹងប៉ុន្តែដបងស្ដាប់ងាប់អាខិនស៊ីបាយកើតបាបដែរអើកើតមែនហ្នឹងឲ្យតែអត់ដឹងរៀនតិចទៅបានយល់ឬខ្ញុំនិយាយដបងអញ្ចឹងហ្នឹងដឹងស្រួលថាខ្ញុំដឹងផេះមកពីណាទៀតហ្នឹងហើយដែលអវិជ្ជានោះតែវាមិនដែលដឹងថាណាកុសលណាអកុសលហើយចាំទៅមើលចិត្តអីណាមើលតែពេលហូបបាយទៅដឹងហើយតែសតិកើតបានប្រមាណឬក៏វាគឹបនឹងគិតតែរឿងឆ្ងាញ់ហ្នឹងហ៎បើកើតទៅវាមិនសូវឆ្ងាញ់ទៅក៏កើតបដិខៈថ្នាំងថ្នាក់នៅហ្នឹងតោសៈកើតហ្នឹងពេលអត់ឆ្ងាញ់ហ្នឹងឃើញដាក់ខ្លះវៃចានវៃឆ្នាំងខឹងប្រពន្ធឆ្លោះគ្នាគ្រាន់តែប្រៃពេកហិលពេកស្លមិនឆ្ងាញ់អីឃើញបាបវាកើតតាមហ្នឹងហ្នឹងហើយទៅមើលឯណាបាបបុណ្យនោះប៉ុន្តែបុណ្យក៏វាអាចកើតតាមនោះដែរឧទាហរណ៍ថាឥឡូវប្រពន្ធឆ្លមកវាប្រៃពេកមានសេចក្តីអត់ធន់នឹងតិចប្រាប់ថាអូនណាកុំឆ្លប្រៃពេកបងហូបអត់កើតទេឆ្លលើក្រោយអូនឯងបន្ថយអំបិលបន្តិចទៅណាឃើញទេបុណ្យកើតបាត់ហើយនិយាយដោយមេត្តានិយាយដោយការអនុគ្រោះធ្វើម៉េចចំណងចំណូលចិត្តវាមិនដូចគ្នាមានសេចក្តីអត់ធន់មកតែបន្តិចមកឬក៏ មានឧបាយផ្សេងទៅមុននឹងបងអំបិលអូនឯងដួសឲ្យបងមួយចានមកចាំបងដាក់អំបិលខ្លួនឯងអាហ្នឹងវិធីសាស្ត្រដែលឪពុកខ្ញុំធ្វើម្ដាយខ្ញុំគាត់តែងតែហូបប្រៃលោកឪពុកខ្ញុំហូបសាបអញ្ចឹងក៏អត់ខឹងអត់អីទេគាត់ប្រាប់អញ្ចឹងថាស្លមុននឹងដាក់អំបិលដួសមួយចានទុកឲ្យគាត់គាត់អ្នកដាក់ខ្លួនឯងគាត់ស្ទង់ដឹងអីមានរឿងអីប៉ុន្តែបើដោយអំណាចតណ្ហារបស់ខ្លួនឯងកើតទោសៈភឹងឆ្លោះគ្នាប្រាវបាបកើតតាមមាត់ហ្នឹងឃើញតាមតាមដាបតាមទ្វារហ្នឹងទៅមើលពេលណាវាត្រូវមើលពេលហ្នឹងតាមកាយក៏ដូចគ្នាក៏អាចបាបកើតក៏អាចបុណ្យកើតតាមទ្វារកាយហ្នឹងហ្នឹងហើយស្អុះស្អាប់ពេកទៅក៏កោតទោមនោះថ្នាំងថ្នាក់ទៅក្តៅរវះខឹងដាច់ភ្លើងជេរបចោវិញហ្នឹងហ្នឹងចុះដាច់ភ្លើងដែរយើងរកផ្លិតរកអីបក់ទៅទៅងូតទឹកទៅហ្នឹងហើយអញ្ចឹងបើតាមទ្វារណាបាបកើតបានតាមទ្វារនោះក៏បុណ្យកើតបានដែរអញ្ចឹងហើយបានជាព្រះបរមគ្រូព្រះអង្គឲ្យមានសតិគ្រប់គ្រងទ្វារហ្នឹងអញ្ចឹងណាគ្រប់គ្រងទ្វារហ្នឹងគ្រប់គ្រងទ្វារហ្នឹងគ្រប់គ្រងពេលណាពេលកំពុងឃើញពេលកំពុងឮពេលកំពុងធំក្លិនពេលកំពុងដឹងរសជាតិពេលកំពុងដឹងក្តៅដឹងត្រជាក់ហ្នឹងហើយដូចចម្រៀងរបស់នាងនាគមេនវិកាដែលច្រៀងថាកឹងសអធិបតីរាជាតើបុគ្គលដូចម្ដេចដែលឈ្មោះថាព្រះរាជាធំនោះគ្មានប្រុសណាមួយឆ្លើយរួចទេមានតែពុទ្ធទេព្រះអង្គដឹងបង្រៀនដល់មានុកម្នាក់ឲ្យទៅច្រៀងតទៅត្រូវចម្លើយគឺថាកឹងឆាត់ទ្វារាអធិបតីរាជាឃើញណាបុគ្គលជាធំលើទ្វារទាំង6នេះបានទៅឈ្មោះថាព្រះរាជាធំមែនទេហ្នឹងហើយចម្លើយដែលគេឆ្លើយក្នុងលោកហ្នឹងឆ្លើយថាអូស្ដេចមានសេនាច្រើនមេតបមានសេនាច្រើនរហូតដល់អ្នកខ្លះថាព្រះជាម្ចាស់លើមេឃអ្នកខ្លះថាប្រអិនធំជាងគេអ្នកខ្លះថាព្រះបកើតផែនដីនឹងធំជាងគេអត់ទេឲ្យតែនៅក្នុងអំណាចតណ្ហាឲ្យតែនៅក្នុងអំណាចបាបអកុសលគ្មានពីណាជាធំមួយទេបុគ្គលជាធំទល់តែបុគ្គលនឹងអាចគ្រប់គ្រងទ្វារមិនឲ្យបាបកើតតាមទ្វារទាំង6នឹងបានអានឹងឈ្មោះថាបុគ្គលជាធំពិតប្រាកដមិនឲ្យរាគៈទោសៈមោហៈនឹងកើតតាមទ្វារ6បានអានឹងទៅឈ្មោះថាបុគ្គលធំដាច់លេខនៅលើលោកនេះមានន័យថាគ្មានកត្តាអ្វីមួយនៅក្នុងលោកនេះបណ្ដាលចិត្តលោកឲ្យកើតអកុសលទេអានឹងបានបុគ្គលនឹងធំមែនទែនហ្នឹងយើងគ្រប់គ្នាទទួលស្គាល់ថាអន់កន្លែងហ្នឹងផងនៅខឹងអាឡើយជាថាគ្រាន់បើនៅជាពាក់រឿងនេះរឿងនោះអាឡើយជាថាគ្រាន់បើសិតតែមនុស្សចាញ់ខ្លួនឯងទាំងអស់ហ្នឹងរួមទាំងខ្ញុំមួយផងក៏ខ្ញុំតន់ឈ្នះខ្លួនឯងដែរតែយ៉ាងហោចក៏បានដឹងដែរអញ្ចឹងណាដំបូងយើងរៀនឲ្យដឹងទៅយើងវាមិនវង្វេងថាយើងគ្រាន់បើហើយតែយើងគង្វេងតែយើងគ្រាន់បើហើយយើងលែងអភិវឌ្ឍខ្លួនយើងហើយពួកអញគ្រាន់បើហើយអញវាជាប់ត្រឹមប៉ុណ្្នឹងហើយអញត្រូវអស់ហើយអាហ្នឹងវាលែងអភិវឌ្ឍអីតទៀតទេនៅពេលដែលឃើញចំណុចខ្សោយខ្លួនឯងមួយមួយដូចឃើញកំណប់អញ្ចឹងអាហ្នឹងហ្នឹងហើយខ្ញុំនិយាយប៉ុណ្្នឹងចុះខ្យល់ខ្លាំងឡើងខ្លាំងឡើងតឹងច្រមុះហ្នឹងហើយអញ្ចឹងត្រឡប់មកប្រធានបទបន្តិចវិញថាតើមានអីលើសពីការឃើញការឮការធំក្លិនដឹងរសដឹងផតថាពៈនឹងដែរឬអត់វាអត់មានអីលើសនឹងទេហើយការចម្រើនសតិរឿយៗហ្នឹងក៏មិនមានចម្រើនពេលណាក្រៅពីពេលឃើញពេលឮពេលធំក្លិនដឹងរសដឹងធម៌ថាពៈថាតើខណៈហ្នឹងកុសលកើតឬអកុសលកើតពេលឃើញពេលឮហ្នឹងហ្នឹងប៉ុន្តែអាចដឹងអញ្ចឹងទៅបានខ្ញុំនៅតែ recommend ឲ្យរៀនរៀនពីអីរៀនពីខ្លួនឯងហ្នឹងហើយរៀនពីខ្លួនឯងគេរៀនអភិធម្មហ្នឹងឯងបរមត្តធម៌ហ្នឹងឯងចង់រៀនមួយគ្រូណារៀនទៅតែត្រូវយល់ពីបរមត្តធម៌ទៅអាចមានសតិរលឹកដឹងថាតើខណៈឃើញខណៈឮនឹងជាកុសលឬអកុសលតាមសេចក្តីពិតបានទៅរៀនបច្ចេកទេសស្អីក៏ដឹងអានឹងអត់បានដែរបច្ចេកទេសផ្សេងផ្សេងគ្រាន់តែរៀនមកជំនួយបានតែហើយយើងរៀនកុំព្យូទ័រយើងរៀនពិធី editing អីមកជាជំនួយក្នុងការ ធ្វើកិច្ចការងារឲ្យបានលឿនបានអីអាហ្នឹងរឿងផ្សេងប៉ុន្តែរៀនឲ្យដឹងថាកុសលឬអកុសលទល់តែរៀនពីខ្លួនយើងរៀនពីចិត្តរៀនពីចេតសិករៀនពីរូបរបស់ខ្លួនយើងម្នាក់ម្នាក់ពាក្យថារៀនអភិធម្មគ្មានរៀនពីនរណាទេគឺរៀនពីខ្លួនឯងហ្នឹងរៀនពីរូបខ្លួនឯងរៀនពីចិត្តខ្លួនឯងរៀនពីចេតសិកខ្លួនឯងហ្នឹងឯងចិត្តចេតសិករូបដែលត្រូវរៀនមិនមានរៀនពីនរណាទេគឺរៀនពីខ្លួនយើងម្នាក់ម្នាក់នឹងចឹងចឹងខ្ញុំសូមនមស្ការលានិងជម្រាបលាប៉ុណ្ណេះ។